ហ៊ុនអស់ពី3នៅតែរកចម្លើយមិនទាន់ឃើញចម្លើយយ៉ាងខ្លីដែលខ្ញុំចង់ប្រាប់នោះគឺអ្នកទាំងអស់គ្នាខ្វះនៅជំនាញទាំង3ដូចខាងក្រោមជំនាញទី1គឺជំនាញទីផ្សារនៅក្នុងវិស័យនេះការលក់ផលិតផលរបស់ក្រុមហ៊ុនគឺជារឿងដែលសំខាន់ហើយរឿងដែលកាន់តែសំខាន់ជាងនេះទៀតនោះគឺការចេះធ្វើទីផ្សារឬក៏ការធ្វើទីផ្សារឲ្យខ្លួនឯងមានសមាជិកជាច្រើនបានយល់ច្រឡំដែលគាត់ផ្ដោតតែការផ្សព្វផ្សាយឬក៏ប្រម៉ូទតែផលិតផលគម្រោងទីផ្សាររបស់ក្រុមហ៊ុនតែប៉ុណ្ណោះបន្ទាប់ពីអ្នកបានចាប់ផ្ដើមធ្វើកិច្ចជាមួយក្រុមហ៊ុនណាមួយហើយមានភាពជឿជាក់រឿងបន្ទាប់របស់អ្នកគឺធ្វើយ៉ាងណាឲ្យអ្នកថ្មីគាត់បានស្គាល់ហើយនឹងមានភាពជឿជាក់ដូចរូបអ្នកដែរជំនាញទី2គឺជំនាញបណ្ដុះបណ្ដាលចេះលក់តែម្នាក់ឯងមិនទាន់គ្រប់គ្រាន់នៅឡើយទេនៅក្នុងធុរកិច្ចទីផ្សារបណ្ដាញมันតម្រូវឲ្យមនុស្សតែម្នាក់ឬគ្នាតិចប្រឹងធ្វើការច្រើននោះទេតែផ្ទុយទៅវិញគឺឲ្យគ្នាច្រើនធ្វើតែម្នាក់បន្តិចតែប៉ុណ្ណោះនេះមានន័យថាបន្ទាប់ពីអ្នកទទួលបានសមាជិកថ្មីដែលគាត់ស្ម័គ្រចិត្តចុះឈ្មោះជាមួយអ្នកហើយអ្នកដាច់ខាតធ្វើយ៉ាងណាបណ្ដុះបណ្ដាលឲ្យពួកគាត់មានចំណេះជំនាញធ្វើយ៉ាងណាអាចធានាបានថាគាត់អាចធ្វើបានដូចរូបអ្នកដែរជំនាញទី3គឺជំនាញក្នុងការដឹកនាំលក់ផលិតផលដាច់បានច្រើនសមាជិកថ្មីចូលរួមច្រើនយ៉ាងណាគឺអាស្រ័យលើជំនាញទី1ហើយសមាជិកក្នុងក្រុមមានសមត្ថភាពចេះឬខ្សោយយ៉ាងណានោះគឺអាស្រ័យលើជំនាញទី2ហើយក្រុមការងារចេះសហការគ្នាក៏ដូចជាមានភាពរីកចម្រើនរឹងមាំយ៉ាងណានោះគឺអាស្រ័យលើជំនាញទី3ដែលជាជំនាញដឹកនាំគ្រប់អ្នកជោគជ័យនៅក្នុងវិស័យធុរកិច្ចទីផ្សារបណ្ដាញពួកគេសុទ្ធតែពូកែលើជំនាញទាំង3នេះនៅក្នុងធុរកិច្ចមួយនេះมันបានចេញជាលិខិតបញ្ជាក់ឬសញ្ញាបត្របញ្ជាក់ថាអ្នកពូកែទៅលើជំនាញណាមួយនោះទេប៉ុន្តែការទទួលស្គាល់ចំណូលក៏ដូចជាតំណែងគឺជាកញ្ចក់ឆ្លុះបញ្ចាំងយ៉ាងយុត្តិធម៌បំផុតទៅលើសមត្ថភាពជាក់ស្ដែងសាកសួរខ្លួនឯងថាកន្លងមកឬក៏សប្តាហ៍នេះតើអ្នកមានជំនាញទាំង3នេះហើយឬនៅ